យើងទៅទៅណាវិញនេះបងណាវិញនឹងវិញតើបងណានឹងវិញឡាហត់ទៀតហ្នឹងហើយមិនបែរហ្នឹងអញ្ចឹងគេវិញស្គាល់វិញមកមកការឯងនេះទៅដល់ហ Salmo y de tenor.